អ្នកមិនត្រូវដេកស្រមៃនោះទេតែអ្នកក៏កុំមើលងាយអានុភាពនៃក្តីស្រមៃរបស់អ្នកដែរបុគ្គលគ្រប់រូបរមែងមានក្តីស្រមៃរៀងៗខ្លួនហើយតាមរយៈក្តីស្រមៃនោះបុគ្គលខ្លះទទួលបានជោគជ័យឯបុគ្គលខ្លះទៀតក៏បរាជ័យហេតុអ្វីបានជាបុគ្គលខ្លះជោគជ័យចំណែកបុគ្គលខ្លះទៀតបែរជាបរាជ័យខណៈដែលពួកគេសិតតែមានសេចក្តីស្រមៃដូចគ្នាគ្រប់បុគ្គលជោគជ័យក៏ព្រោះដោយសារក្តីស្រមៃរបស់ពួកគេស្ថិតក្នុងដែនកំណត់មួយច្បាស់លាស់មិនស្រមៃលើសពីសមត្ថភាពរបស់ខ្លួនហើយទន្ទឹមនឹងការស្រមៃនោះពួកគេតែងតែធ្វើសកម្មភាពយ៉ាងឈ្មោះឈ្មុលនិងសស័កសស្រាំទៅទៅវិញបុគ្គលបរាជ័យគឺដោយសារបុគ្គលនោះមានក្តីស្រមៃលើសពីសមត្ថភាពដែលខ្លួនមានលងលក់ក្នុងក្តីស្រមៃដោយចៅចាក់ស្មុកពិសេសថែមទាំងអសកម្មភាពទៀតផងក្តីស្រមៃគឺជាកម្លាំងចលករដ៏អស្ចារ្យមួយដែលជំរុញធ្វើឲ្យមនុស្សមានកម្លាំងចិត្តមានការប្តេជ្ញាខ្ពស់ចេះតស៊ូទទួចនិងហ៊ានពុះពាររាល់ឧបសគ្គក្នុងឆាកជីវិតប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលឧទាហរណ៍បើយើងមានក្តីស្រមៃចង់ក្លាយជាសិស្សពូកែប្រចាំថ្នាក់រៀនឬប្រចាំសាលាឬក៏ប្រចាំប្រទេសក្តីស្រមៃនោះនឹងជំរុញឲ្យយើងមានកម្លាំងចិត្តរៀនសូត្រជំរុះចោលភាពខ្ជិលច្រអូសហ៊ានបូជាទៀងថវិកានិងពេលវេលាដើម្បីសិក្សាស្រាវជ្រាវឲ្យស៊ីជម្រៅលំអិតចិត្តចង់មិនខានពោលគឺចំណាយពេលវេលាច្រើនលើការសិក្សានិងធ្វើយ៉ាងណាឲ្យខ្លួនក្លាយជាសិស្សពូកែសិស្សគំរូដូចដែលខ្លួនបានគ្រោងទុកទៅទៅវិញការងប់ងល់ក្នុងក្តីស្រមៃដោយពុំបានកំណត់គោលដៅផែនការឬគ្មានការអនុវត្តឲ្យចេញជាសកម្មភាពវានឹងនាំឲ្យបរាជ័យខកចិត្តឬបាត់បង់ឱកាសតែប៉ុណ្ណោះមិនខុសអីនឹងការចង់បានផ្លែឈើមកញ៉ាំតែមិនព្រមរកមធ្យោបាយបេះបែរជាអង្គុយចាំបួងសំរូងចាំផ្លែឈើនោះធ្លាក់ចូលក្នុងមាត់ទៅវិញនោះទេបើធ្វើបែបនេះឬអ្នកជាមនុស្សប្រភេទនេះបាស់ជាគ្មានថ្ងៃបានផ្លែឈើដ៏ឈ្ងុយឆ្ងាញ់ពិសានោះឡើយព្រោះទម្រាំផ្លែឈើនោះជ្រុះមកគឺវាអាចនឹងស្អុយរលួយអស់ហើយថែមទាំងខាតពេលវេលាទៀតផងដូច្នេះដើម្បីឲ្យក្តីស្រមៃរបស់យើងក្លាយជាការពិតសូមស្រមៃនៅអ្វីដែលជាការពិតហើយស្រមៃនៅអ្វីដែលខ្លួនអាចធ្វើបានពិសេសទន្ទឹមការស្រមៃនោះក៏ត្រូវធ្វើសកម្មភាពផងដែរពោល
សូមយើងចងចាំថាក្តីស្រមៃរបស់យើងម្នាក់ម្នាក់អាចនឹងក្លាយជាការពិតទៅបានលកកណាយើងចេះកំណត់គោលដៅឲ្យបានខ្ពស់ខិតខំឲ្យបានខ្លាំងជាមួយធម៌ពលការលះបង់ការបដិញ្ញាចិត្តការតស៊ូការអត់ធ្មត់និងកម្លាំងញើសឈាមរបស់យើងម្នាក់ម្នាក់នោះទើបធ្វើឲ្យក្តីស្រមៃក្លាយជាការពិតខ្ញុំពិតជាជឿជាក់តាមទស្សនៈបែបវិជ្ជសាស្ត្រថាពេលបង្កកំណើតអ្នកជាមេជីវិតមួយដែលបានប្រជែងជាមួយនឹងមេជីវិតដទៃទៀតរាប់រយរាប់ពាន់រាប់លានរហូតទទួលបានជ័យជំនះនិងថែមទាំងបានបន្តជីវិតរស់នៅរហូតមកដល់សពថ្ងៃដូច្នេះរឿងហេតុអ្វីដែលអ្នកគ្រាន់តែអ្នកបង្កើតក្តីស្រមៃដ៏ពិតប្រាកដហើយដើរតាមក្តីស្រមៃនោះដោយឆន្ទៈនិងប្រឹងប្រែងសម្រេចក្តីស្រមៃនោះឲ្យល្អបំផុតតាមតែអាចធ្វើទៅបានពោពេញទៅដោយការតស៊ូព្យាយាមប្រឹងប្រែងយ៉ាងទទូចមិនបាននោះអញ្ចឹងសូមយើងកុំមើលងាយអានុភាពនៃក្តីស្រមៃរបស់ពួកយើងឲ្យសោះប៉ុន្តែក៏ពុំមែនមានន័យថាយើងចេះតែដេកដើរនិងអង្គុយស្រមៃនោះដែរពលត្រូវចេះបង្កើតក្តីស្រមៃប្រកបដោយធម៌ពលដោយភាពស្រស់ស្រាយជាមួយនឹងទស្សនវិជ្ជានិងដោយសុទិដ្ឋិនិយមចំពោះជីវិតព្រមទាំងស្របតាមលក្ខខណ្ឌជីវិតសមត្ថភាពនិងការព្យាយាមគូណាហើយពាក្យពេចន៍ទាំងនេះគឺដកស្រង់ចេញពីសៀវភៅ108ចក្ខុវិស័យរបស់អុកញ៉ាគូចមីងលីអនុមោទនា